ក្នុងការដែលយើងមើលផ្ទះយើងក៏ដឹងថាតើផ្ទះបែបម៉េចធ្វើឲ្យយើងនឹងរកលុយបានទុកលុយគង់ហើយសល់លុយមានផ្ទះខ្លះទូចទេមិនធំទេប៉ុន្តែយើងរស់នៅមានក្តីសុខបងប្អូនមានឃើញអ្នកខ្លះពេលនៅផ្ទះទូចប្តីប្រពន្ធល្អស្រឡាញ់គ្នាប៉ុន្តែស្រាប់តែដូរទៅផ្ទះធំចាប់ផ្ដើមរកលុយអត់បានហើយមានបញ្ហាជីវិតប្តីប្រពន្ធផិតក្បត់គ្នាក៏មានមានរឿងច្រើនអញ្ចឹងក៏មានអញ្ចឹងណាវាអាស្រ័យទៅលើទម្រង់ផ្ទះអង្គសាផ្ទះទម្រង់ផ្ទះហើយនឹងថ្ងៃខែឆ្នាំកណៈយើងជាមួយនឹងទិសនៃផ្ទះអញ្ចឹងអញ្ចឹងមកដល់កន្លែងនេះអ្នកគ្រូបង្ហាញពីភាពងាយងាយដែលយើងអាចទៅមើលសិនតាមលក្ខណៈងាយងាយធម្មតាធម្មតាដែលអ្នកណាក៏អាចផលិតបានអញ្ចឹងមើលមុនគេគឺយើងមើលផ្ទះអឺទី1បងប្អូនត្រូវចំណាំថាអញ្ចឹងទ្វារយើងទ្វារមកទ្វារផ្ទះយើងមិនន័យទ្វារណាដែលយើងចេញចូលទ្វារមុខទ្វារក្រោយទ្វារធំទ្វារទូចណាក៏ដោយមិនសំខាន់សំខាន់ទ្វារដែលយើងប្រើប្រាស់ទើបគេកំណត់ថាជាទ្វារពិតប្រាកដអញ្ចឹងណាអញ្ចឹងកន្លែងនេះខ្ញុំបញ្យល់ឲ្យច្បាស់កុំឲ្យច្រឡំដូចអ្នកខ្លះគាត់យល់ច្រឡំថាទ្វារធំបានសំដៅថាផ្ទះយើងប៉ុន្តែអ្នកខ្លះទ្វារធំគាត់អត់ដែរចេញចូលទេគាត់អត់ដែរប្រើប្រាស់ទេទ្វារនៅតែទ្វារទៅតែគាត់ចេញតាមការ៉ាស់គាត់ចេញតាមទ្វារចំហៀងទ្វារក្រោយអីវិញអញ្ចឹងអាហ្នឹងគឺយើងអត់យកមកនិយាយទេទ្វារធំហ្នឹងបានន័យថាវាលែងជាទ្វារដែលយើងប្រើប្រាស់ហើយព្រោះអីអត់មនុស្សចេញចូលអត់មានធម៌ពលអញ្ចឹងណាអញ្ចឹងទ្វារណាដែលយើងចេញចូលរាប់ទ្វារហ្នឹងណារាប់ទ្វារហ្នឹងរាប់បាច់មិនបានន័យថាយើងយកមកកណនានៅក្នុងការរៀបចំហុងស៊ុយឲ្យកូនសិស្សយើងឲ្យភ្ញៀវយើងឬក៏ខ្លួនយើងត្រូវការ check មើលបើយើងជាអ្នកហ៊ានឬក៏អ្នកចេះឬក៏អ្នកតាមដានបានន័យអញ្ចឹងបើទ្វារមានតែយើងអត់ដែរបើកយើងអត់ប្រើយូរយូរបើកម្ដងស្មើនឹងអត់មានអត់មានធម៌ពលស្មើនឹងដូចជាអត់មានទ្វារដូចគ្នាតើណែបងប្អូនតន់ comment មួយកុំឲ្យគេលក់អញ្ចឹងយើងនិយាយអំពីផ្ទះមុនដំបូងគេបងប្អូនថ្ងៃមុនរៀនហើយណាអំពីខ្លាសខ្លាខ្លាសនេះខៀវអីហងហងហងភ្លើងហងអីហ្នឹងដាក់ខ្មៅហ្នឹងអញ្ចឹងឥឡូវយើងចូលមកដល់អឺអ្វីដែលយើងត្រូវសង្កេតគឺទីមួយបងប្អូនមើលទ្វារផ្ទះយើងទ្វារផ្ទះណាដែលយើងប្រើចំណាំប៉ុណ្ណឹងណាកុំឲ្យមានរបស់ដែលពិឃាតរបស់ដែលពិឃាតឧទាហរណ៍ថានេះទ្វារផ្ទះយើងហើយទៅនៅមុខហ្នឹងយើងបើកទ្វារក្រាកមកឃើញមានដើមឈើឬក៏តសឬក៏បកគោលអីហ្នឹងនៅចំមកទ្វារយើងហ្នឹងហ្មងអាហ្នឹងបានន័យថាខុសតម្រាមួយហើយខុសតម្រាបានថាផ្ទះហ្នឹងគឺបីដូចមនុស្សយើងចឹងឈឺកអញ្ចឹងណាមានស្អីឆ្លាក់នៅកឬក៏មានអីខ្ទាស់នៅកយើងចឹងចឹងធ្វើឲ្យយើងហ្នឹងពិបាកនៅក្នុងការចាប់លៀបធំធំឬក៏រលុយទី1ហ្នឹងណាតែថ្ងៃក្រោយខ្ញុំនឹងនិយាយពីប្អួចម្ដងឥឡូវយើងនិយាយពីទ្វារសិនអញ្ចឹងនៅពេលដែលមានរបស់បកគោលអីមួយហ្នឹងគឺមានបញ្ហាចុះសួរថាតើចងាយប៉ុណ្ណាហើយថាប៉ះពាល់ជាមួយនឹងផ្ទះយើងបើតាមក្បួនត្រូវចងាយ100ម៉ែត្រទើបបានរបស់ហ្នឹងមិនមានឥទ្ធិពលប៉ុន្តែមានក្បួនមួយគេនិយាយថាមានអ្នកទេមកទៀតអឺមានក្បួនមួយទៀតគឺគេនិយាយថាយើងអាចដកវាបាននៅពេលដែលអូយកូនខ្ញុំទេមករហូតធ្វើមិននេះអូខេអញ្ចឹងយើងផ្លូវមួយឧទាហរណ៍ផ្ទះយើងនៅខាងនេះផ្ទះយើងនៅខាងនេះខ្ញុំបញ្យល់ឧទាហរណ៍ថាផ្ទះយើងនៅខាងនេះហើយទៅមានផ្លូវកដាលមួយមែនទេហើយបន្ទាប់មកមានផ្ទះខាងនោះអញ្ចឹងបើសិនជាបកគោលហ្នឹងនៅផ្ទះគេខាងនោះហើយកាត់ផ្លូវមួយបានន័យថាបកគោលហ្នឹងអត់អត្តពលទេអត់អីទេទោះបីវាមានអត្តពលក៏វាតិចអញ្ចឹងវាអត់ដូចដែលនៅនឹងមុខផ្ទះយើងហ្មងដូចថាផ្ទះយើងនៅខាងហ្នឹងហើយវានៅនឹងហ្មងអាហ្នឹងគឺប៉ះពាល់ហើយមួយទៀតឧទាហរណ៍ថាបកគោលក៏ដោយដើមឈើក៏ដោយអឺអង្គតែសិសិក៏ដោយតែវានៅចំហៀងឯងនៅចំហៀងក៏នៅតែប៉ះពាល់ដែរបើសិនជាយើងឈរនៅទ្វារយើងហើយយើងកលេចមើលទៅឃើញវាមានជ្រុងបុកមកចំទ្វារផ្ទះយើងវាប៉ះដូចគ្នាប៉ុន្តែវាស្រាលជាងអានៅចំមកទ្វារផ្ទះយើងបានន័យថាអញ្ចឹងណាហ្នឹងមួយមួយទៀតគឺទ្វារផ្ទះយើងស្របទ្វារមុខស្របជាមួយនឹងទ្វារក្រោយបានន័យថាទ្វារមុខអញ្ចឹងហើយទ្វារក្រោយមកអញ្ចឹងទ្វារពីរស្របគ្នាអាហ្នឹងក៏គេនិយាយទៅដល់ធម៌ពលដែលយើងអាចទប់លុយបានមួយទៀតទ្វារមុខខ្ញុំនិយាយទ្វារមុខឯណាទ្វារអសំទោសទ្វារដែលយើងប្រើទ្វារទ្វារមុខជាមួយនឹងបង្អួចនៅខាងក្រោយអាហ្នឹងដូចគ្នាប៉ុន្តែបើសិនជាបង្អួចនៅខាងមុខទ្វារនៅខាងក្រោយខុសគ្នាណាអត់ចាត់ចូលអញ្ចឹងទេវាជារឿងផ្សេងទៀតអានេះយើងបណ្ឌិតបែបហ្នឹងអានេះតើទៅនឹងផ្លូវលុយ ហើយមួយទៀតសំណួរគាត់សួរថាចេះអ្នកគ្រូអាផ្លូវលុយហ្នឹងមួយទៀតដែលគេនិយាយបងប្អូនមានឃើញគេដាក់ខើបទេដូចយើងដើរចូលបន្ទប់ទឹកអឺឬក៏យើងបើកទ្វារផ្ទះឲ្យមកមានខើបគេធ្វើអីមិនតិចឆ្លូតទេដូចយើងទប់ទឹកហ៎អានេះខ្ញុំមិនដឹងគេហៅអីគេភាសាខ្មែរក៏ខ្ញុំមិនដឹងអង់គ្លេសចិនខ្ញុំមិនដឹងដឹងអាហ្នឹងអាហ្នឹងហ្នឹងហើយអាហ្នឹងអឺក៏ពិតមានពាក្យវាតែខ្ញុំភ្លេចហៅបាត់ហើយ OK ហ្នឹងអឺសួរថាហ្នឹងគេថាពេលផ្ទះយើងបើកទ្វារមកមានមានអាថ្មបន្តិចយើងធ្វើអត់បន្តិចបាំងហ្នឹងអឺហ្នឹងជំនឿជំនឿហុងស៊ុយបុរាណទេហុងស៊ុយបុរាណគេនិយាយថាបើសិនជាផ្ទះយើងបើកទ្វារមកមានអាបន្តិចហ្នឹងទប់ទប់ធម្មពលធ្វើឲ្យទប់លុយជាប់ដូចគ្នាប៉ុន្តែអាហ្នឹងគឺជាអឺក្នុងផ្ទះមិននេះមិននេះនៅខាងក្រោមមិននៅលើខាងក្រោមអឺតែអាហ្នឹងបុរាណនេះគេគិតអញ្ចឹងណាប៉ុន្តែក្បួនហុងស៊ុយគេអត់គិតហ្នឹងទេអត់តទៅគ្នាទេព្រោះកូនសិស្សមានសំណួរក៏សួរថាអត់តែខ្ញុំមានអាហ្នឹងនៅបន្ទប់ទឹកគេថាធ្វើឲ្យជពាក់បំណុលធ្វើឲ្យរលួយអត់បែនធ្វើឲ្យរលួយអត់សល់មកពីផ្ទះហ្នឹងមានអាធ្នឹមបន្តិចហ្នឹងអារបាំងបន្តិចហ្នឹងនៅមាត់ប្រគុណមាត់បន្ទប់ទឹកមែនអត់ក៏សួរខ្ញុំអឺគេហៅខឿនហ្នឹងហើយខឿនខឿនអាខឿនផ្ទះបន្តិចហ្នឹងអត់តាក់ទងទេវាតាក់ទងនឹងរឿងហ្នឹងថាបន្ទប់ទឹកយើងមានខឿនហ្នឹងទៅវាធ្វើឲ្យយើងហ្នឹងអឺជាជាក្បាលជីទ្វាអត់ទេខឿនគេហៅខឿនខឿនទ្វាអញ្ចឹងអឺធ្វើឲ្យមានមានបំណុលរលុយអត់បានអីយើងអត់ទេអត់តាក់ទងគ្នាទេណាអត់តាក់ទងទេអឺហុងស៊ុយគេនិយាយអំពីតែអង្គសានិងផ្កាយដំណើរផ្កាយនិងធម្មពលទេធម្មពលល្អអាក្រក់ខ្យល់ល្អអាក្រក់ចេញចូលតាមទ្វារតាមប្អូចនៅទិសណាជាមួយនឹងទៀងជាមួយនឹងលេខខួយយើងលេខជីវិតយើងនិងធាតុរបស់យើងនិងទម្រង់នៃផ្ទះតែប៉ុណ្្នឹងទេអញ្ចឹងណាអឺបើខ្ញុំនិយាយឧទាហរណ៍ពិតមួយនៅអូស្ត្រាលីឬក៏នៅប្រទេសបរទេសឲ្យតែបរទេសគឺអត់ដែលមានអាខឿនហ្នឹងទេផ្ទះមួយណាក៏អត់មានខឿនដែរគេអត់ដែលធ្វើខឿនហ្នឹងទេអញ្ចឹងណាហើយអឺប៉ុន្តែហេតុអីក៏ជនជាតិអឺហេតុអីក៏ប្រជាជនគេនៅតែមានជំពាក់បំណុលអញ្ចឹងណាហេតុអីក៏ប្រជាជនគេខ្លះគេក៏នៅតែរស់នៅស្រួលអត់មានបញ្ហាអញ្ចឹងណាវាហ្នឹងហើយគេហៅថាកាន់ធរណីពាក្យខ្មែរហៅកាន់ធរណីអបនុខឿនបន្តិចហ្នឹងហ្នឹងណាហើយប្រពៃណីមួយទៀតប្រពៃណីជំនឿមួយទៀតគេជឿថាបោះផ្ទះបុរាណណាគេហៅថាបោះផ្ទះចូលក្នុងអាហ្នឹងសល់លុយគេអត់ឲ្យបោះផ្ទះចេញទៅក្រៅទេអត់សល់លុយអាហ្នឹងខ្ញុំអត់ដឹងថាម៉េចទេប៉ុន្តែអាហ្នឹងទៅតាមយើងជឿយើងក៏ធ្វើទៅអញ្ចឹងណាចិនចិនគេចូលចិត្តបោះផ្ទះចូលក្នុងគេអត់បោះសម្រាមចេញទៅក្រៅទេគេប្រមូលសម្រាមហ្នឹងគេថាលុយអាហ្នឹងអញ្ចឹងតែអាហ្នឹងវាតាក់ទងជាមួយនឹងហុងស៊ុយទេវាតាក់ទងជាមួយនឹងជំនឿអញ្ចឹងណាចឹងអាហ្នឹងមួយមួយទៀតតាក់ទងជាមួយនឹងផ្ទះដែលយើងដាក់កញ្ចក់កញ្ចក់អញ្ចឹងផ្ទះដែលធ្វើឲ្យយើងខាតលុយហើយយើងរកលុយអត់គង់គឺមិញគឺទី1ផ្ទះដែលមានរបស់បុកចូលតាមមកទ្វារផ្ទះយើងមែនទេមួយទី2គឺមានទ្វារមុខធ្លាយទៅដល់ទ្វារក្រោយឬក៏ទ្វារមុខធ្លាយទៅប្អួតអញ្ចឹងណាអញ្ចឹងទី3ទី3គឺយើងនិយាយទៅដល់អឺកញ្ចក់កញ្ចក់បានន័យថាស្រាប់តែនេះទ្វារឧទាហរណ៍ថានេះគឺជាទ្វារមែនទេគឺជាទ្វារផ្ទះយើងទ្វារដែលយើងចេញចូលប្រើប្រាស់ជាប្រចាំហ្នឹងស្រាប់បងប្អូនដាក់កញ្ចក់នៅហ្នឹងកញ្ចក់អាហ្នឹងគឺក្បួនពិតក្បួនហុងស៊ុយមិនមែនជំនឿទេស្រាប់តែយើងដាក់កញ្ចក់កញ្ចក់ហ្នឹងមិនមែនកញ្ចក់ថ្លាអញ្ចឹងទេគឺកញ្ចក់ឆ្លុះមុខឃើញអញ្ចឹងនៅពេលដែលយើងដាក់កញ្ចក់ចំមុខហ្នឹងគឺអាហ្នឹងអត់ល្អទេបានន័យថាវាជះធម៌ពលត្រឡប់ទៅវិញធ្វើឲ្យយើងរកលុយអត់គង់ទី3ដែលយើងត្រូវទៅ check មើលណាទី4មួយទៀតអឺអានេះខ្ញុំនិយាយដែរវិធីងាយៗដែលបងប្អូនអាចផលិតខ្លួនឯងបានអឺមិននឹកឃើញច្រើននេះកូនខ្ញុំចេះ call មករហូតអញ្ចឹងវាចេះដាច់អារម្មណ៍ខ្ញុំអឺមើលខ្ញុំគិតទៀតសិនកញ្ចក់ហើយបើខ្ញុំនឹកឃើញខ្ញុំនិយាយតណា OK អញ្ចឹងអាហ្នឹងអាហ្នឹងមួយហើយអឺនឹកលេងឃើញទេបងប្អូនអើយឥឡូវឆ្លើយសំណួរគាត់សិនតិចសិនគេថាបើកងមកកញ្ចក់មិនដែរអត់តាក់ទងគ្នាទេណាថ្ងៃណាមួយខ្ញុំលើកគ្រប់មួយមកឲ្យមើលគឺជាការគិតខុសខ្ញុំទៅផ្ទះគាត់នោះគាត់ក៏ជាអ្នកហ៊ានហុងស៊ុយហើយក៏ហ៊ានមួយគ្រូហុងស៊ុយច្រើនណាហើយតែខ្ញុំស្គាល់គ្នាមួយគាត់អឺដល់ពេលហើយខ្ញុំទៅលេងផ្ទះគាត់ណា ហើយគាត់ជំនឿរឿងកញ្ចក់ហ្នឹងតែជាជំនាញផ្ទះមានកញ្ចក់គាត់ទៅលាបម្សៅលាបឯណាអត់ត្រូវទេណាអញ្ចឹងទីខ្ញុំនឹកឃើញទី4គឺអីគេអញ្ចឹងកញ្ចក់ហ្នឹងយើងដកចេញណាបើសិនជាកញ្ចក់យើងចាំទ្វារឲ្យបាយទៅផ្លូវដកចេញទី1អត់ឲ្យប្រើទេមានបញ្ហាច្រើនណាអញ្ចឹងកញ្ចក់យើងអាចយកទៅដាក់នៅកន្លែងណាដែលយកទៅដាក់កន្លែងណាធំត្រូវគឺយើងយកទៅដាក់កន្លែងណាដែលមានផ្ទៃជាអៀតជាអៀតឬក៏អាងឹតយកទៅដាក់ទៅអញ្ចឹងវានឹងធ្វើឲ្យទីវាលហ្នឹងឃើញអត់ទីកន្លែងហ្នឹងឃើញវាលធំជាងមុនអញ្ចឹងកញ្ចក់គឺគេយកទៅប្រើប្រាស់នៅបែបហ្នឹង មួយទៀតតកតងនឹងប្រគុណសំខាន់កន្លែងនេះសំខាន់មែនតើប្រគុណនិងបន្ទប់ទឹកហាមដាច់ខាតណាព្រោះបងប្អូនទៅមើលផ្ទះគេទិញផ្ទះគេស្រាប់តែកលេចមកឃើញទ្វារនៅអញ្ចឹងជាន់ទីម៉ានក៏ដោយពេលខ្លះជាន់ក្រោមអត់មានប៉ះអញ្ចឹងឯងជាទូទៅភាគច្រើនផ្ទះច្រើនជាន់ផ្ទះវិឡាផ្ទះ double ផ្ទះពីរបីជាន់ town house អីចឹងទៅផ្ទះទាំងអស់ហ្នឹងភាគច្រើនគឺគេធ្វើនៅជាន់លើស្រាប់តែយើងបើកទ្វារមកបើកទ្វារមកយើងឈរ ពីមុខផ្ទះបាយចូលមកក្នុងផ្ទះមកឃើញបន្ទប់ទឹកហ្មងប្រគុណនឹងហ្មងបន្ទប់ទឹកឬក៏ប្រគុណនឹងហ្មងគឺទ្វារស្របគ្នាអញ្ចឹងណាបាទនេះទ្វារប្រគុណអានេះទ្វារមុខផ្ទះទ្វារផ្ទះនៅខាងលើណាហ្នឹងហើយអាហ្នឹងខុសមែនតែនកុំឲ្យមានវិធីកែត្រូវតែកែដាច់ខាតអញ្ចឹងណាកែបែបម៉េច កែបែបម៉េចមានច្រើនវិធីនៃការកែគាត់ថាខ្ញុំអាចប្រាប់បានថាកែបែបម៉េចបានប៉ុន្តែវាមិនលំអិតទេព្រោះលំអិតយើងត្រូវការ check ទៀតប៉ុន្តែខ្ញុំនឹងជំរាបបងប្អូនបានងាយងាយយកទៅប្រើបានអញ្ចឹងគឺបែបហ្នឹងគេនិយាយថានៅពេលដែលទ្វារផ្ទះជាន់ទីប៉ុន្មានក៏ដោយទោះបីជាជាន់ហ្នឹងយើងអត់នៅក៏ដោយខាងអ្នកនៅគ្រូផ្ទះខ្ញុំមានពីរជាន់ប៉ុន្តែខ្ញុំនៅតែខាងក្រោមឯងខាងលើហ្នឹងបានអញ្ចឹងអញ្ចឹងប៉ះពាល់អត់ប៉ះពាល់នៅក្នុងគ្រាន់ថាពេលដែលយើងអត់នៅប្រើប្រាស់ជាន់ទី1ហ្នឹងយើងប៉ះពាល់តិចប៉ុន្តែនៅពេលណាដែលយើងទៅបើកទ្វារបើកទ្វារជាន់ទី1ហ្នឹងបានតែប្រើហើយទោះបីមនុស្សនៅក៏ដោយបានតែថាអំពើវានឹងហត់ចូលមកហើយអញ្ចឹងអាហ្នឹងគឺសំខាន់ជាងគេទី4ហ្នឹងហើយនៅតែប៉ះពាល់អញ្ចឹងនៅពេលដែលយើងនៅផ្ទះនៅទម្រង់បែបហ្នឹងមានបញ្ហាច្រើនមែនទែនសួរថាទ្វារផ្ទះជាមួយនឹងប្រគុណដែលបើកទ្វារមកឃើញបន្ទប់ទឹកអញ្ចឹងណាហ្នឹងហើយប្រគុណខ្លាំងជាងបន្ទប់ទឹកទៀតហើយដែលខ្ញុំនិយាយប្រគុណហ្នឹងបន្ទប់ទឹកហើយអធិស្ឋានណាវាស្ដាប់ទៅដល់ព្រោះទេឃើញបងប្អូនជាប់ផ្សារអីញ៉ាំអីចឹងណាពិសេសដូចនៅអូស្ត្រាលីចឹងបន្ទប់ទឹកគឺបន្ទប់ទឹកប្រគុណគឺប្រគុណដាច់ពីគ្នាអញ្ចឹងណាអញ្ចឹងពីរហ្នឹងដូចតែគ្នាទេតែបើយើងនៅស្រុកខ្មែរប្រគុណនិងបន្ទប់ទឹកគឺច្រើននៅមួយគ្នាមែនអត់ហ្នឹងហើយអញ្ចឹងយើងមើលធ្វើមិនកុំឲ្យមានមកទិញផ្ទះប៉ះចំបែបហ្នឹងយើងកែហើយចាំចូលនៅហ្នឹងសម្រាប់យើងអត់តចូលនៅតែបើយើងចូលនៅហើយយើងត្រូវតែកែអត់ឲ្យទ្វារប្រគុណឬក៏ទ្វារបន្ទប់ទឹកហ្នឹងបែរចំទ្វារធំយើងហ្នឹងទេទោះបីទ្វារហ្នឹងយើងប្រើអត់ប្រើដល់អត់ឲ្យចំអីចឹងទេគឺទ្វារមុខផ្ទះហ្នឹងហ្មងហាមដាច់ខាតហើយសួរថាមានរឿងអីទៀតក្រៅពីទុកលុយមិនគង់មានបញ្ហាតាក់ទងនឹងកំពង់កបងប្អូនមើលមើលផ្ទះអ្នកណាមានមានជួយ comment មួយមានអ្នកណាមានផ្ទះដែលបើកទ្វារមកនៅជាន់ទី1ទី2ទី3ក៏ដោយណាឬក៏ជាន់ក្រោមដែរយើងបើកទ្វារមកឈរពីមុខផ្ទះហ្នឹងបែរទៅក្នុងឃើញបន្ទប់ទឹកហ្នឹងមកឬក៏ឈរពីបើកទ្វារបន្ទប់ទឹកមកមកឃើញទ្វារហ្មងទោះចងាយឆ្ងាយក៏ដោយចិត្តក៏ដោយឲ្យតែនៅស្របតែមួយឲ្យតែនៅស្របអញ្ចឹងនេះទ្វារផ្ទះយើងអានេះបន្ទប់ទឹកទ្វារបន្ទប់ទឹកបើកមកចូលជាមួយនឹងទ្វារផ្ទះយើងមានអ្នកណាមានទេអញ្ចឹងខ្ញុំនឹងប្រាប់ថាយើងមានបញ្ហាឲ្យទៅផ្ទៀងមើលថាយើងមានចឹងអត់ទីមួយរលុយអត់បានរលុយអត់បានរកបានមកខំសំអត់សល់ទេទុកមិនក៏អត់សល់ដែរបញ្ហាដែលកើតទី1ទី2ប្តីប្រពន្ធផិតក្បត់ទី3បុគ្គលិកក្រុមការងារផិតក្បត់លួចលុយទី4ប្តីលេងលបែងប្តីយើងជួនកាលប្រពន្ធនឹងអ្នកលេងលបែងទី5អឺបញ្ហាសុខភាពសុខភាពគឺឈឺកឈឺកនិយាយរួមបានតែឈឺបំពង់រំលាយអាហារឈឺពីយើងលេបកនឹងចូលទៅរហូតទៅដល់បន្ទោបងចេញមកវិញបានន័យថាបំពង់រំលាយអាហារឬក៏ប្រព័ន្ធរំលាយអាហារមានកាពះមានពោះវៀនកាពះធំកាពះទូចអូសំទោសពោះវៀនទូចពោះវៀនធំអីចឹងទៅឈឺកាពះឈឺអីហ្នឹងអាហ្នឹងទាំងអស់អញ្ចឹងណាគឺអត់អត់អត់ល្អអត់ល្អអញ្ចឹងយើងត្រូវកែវិធីកែមានអញ្ចឹងបងប្អូនអាចទៅកែគេហៅកែរបៀបសង្គ្រោះបន្ទាន់ទេប៉ុន្តែមិនមែនជាការព្យាបាលជាទេវាដូចមនុស្សយើងអឺស្លាប់អញ្ចឹងណាយើងគ្រាន់ធ្វើអាគេហៅ PA ហ្នឹងហើយសកត់បេះដូងឲ្យដឹងហើយប៉ុន្តែមិនមែនជាការព្យាបាលទេមែនទេអញ្ចឹងអញ្ចឹងបងប្អូនអាចយកទៅដាក់បែនទិញអឺកញ្ចក់កញ្ចក់អានេះនេះនេះកញ្ចក់ខ្ញុំបាត់ឲ្យមើល ចាំមើលណាខ្ញុំដាក់ឲ្យមើលបងប្អូនមើលឃើញទេអាកញ្ចក់ទូចហ្នឹងខ្ញុំនឹងមើលឃើញអត់ទេបងមើលឃើញអត់OK ឃើញកញ្ចក់ទូចហ្នឹងឯងបងប្អូនឃើញអត់អាកញ្ចក់ទូចនៅឡានហ្នឹងណានៅយើងដាក់នៅកញ្ចក់ឡានហ្នឹងកញ្ចក់ប៉ុណ្ណឹងទូចទូចប៉ុណ្ណឹងបងប្អូនចេញមកអឺកញ្ចក់គេទិញបិទនៅកញ្ចក់ឡានសម្រាប់យើងមើលឆ្ងាយហ្នឹងណាហ្នឹងហើយអញ្ចឹងបងប្អូនទិញកញ្ចក់ហ្នឹងមកបិទពីលើទ្វារបន្ទប់ទឹកហ្នឹងប៉ុន្តែសួរថាជួយបានច្រើនទេអត់ទេតិចបានតែបន្តិចទេឃើញហ៎OK អរគុណហ្នឹងហើយអឺទិញកញ្ចក់ហ្នឹងមកទិញទូចប៉ុណ្ណឹងធំជាងហ្នឹងក៏បានដែរអឺធំអឺរង្វាស់វាមិនបាច់យកដល់ធំពេកទេធំអស់ត្រឹមបាតដៃយើងបាតដៃយើងប៉ុណ្ណាធំប៉ុណ្ណឹងអស់លេខហើយបាត់កុំយកធំពេកលេងល្អតែអីដែលល្អក៏ពិតទូចប៉ុណ្នេះប៉ុនកដាប់ដៃយើងល្អជាងគេអញ្ចឹងណាអាហ្នឹងតែប៉ុណ្្នឹងឯងហើយចុះស្គាល់ថាចុះជាទូទៅទ្វារបន្ទប់ទឹកដូចគ្នាតែបាយទៅផ្លូវប៉ុន្តែជាទូទៅវាច្រើននៅអឺឡៃទឿអាហ្នឹងផលប៉ះពាល់អត់អត់ទេខុសគ្នាអត់ដូចគ្នាទេអត់អីទេអាហ្នឹងអត់អីទេដោយសារវានៅឡៃទឿឡៃទឿយើងវាមិនមែនជាចំដូចទ្វារមុខឯងអញ្ចឹងអត់បញ្ហាអត់ធ្វើអីទេណានៅធម្មតាអត់កាយទេចឹងអ្វីដែលខ្ញុំនិយាយកាយនេះគឺយើងយកតែកញ្ចក់ហ្នឹងទៅដាក់លើហ្នឹងទៅជួយឯងអញ្ចឹងមានអានោះវិធីសង្គ្រោះបន្ទាន់តែមានវិធីមួយទៀតវិធីដែលដិតដល់ហ្មងគឺអាហ្នឹងអត់មែនទេបងប្អូនអត់អាចធ្វើខ្លួនឯងបានទេព្រោះអាហ្នឹងត្រូវការការប្រឹក្សាអឺព្រោះវាមើលតាំងពីប្រព័ន្ធលូហូមកប្រព័ន្ធស្តុកលូជាមួយនឹងអឺបន្ទប់ទឹកហ្នឹងនៅកន្លែងណាទិសណាអង្សាណានៅផ្កាយលេខម៉ាឬក៏អីផ្សេងផ្សេងឲ្យទៀងជាមួយនឹងម្ចាស់បន្ទប់ជាមួយនឹងអង្សានៃផ្ទះនិងរូបរាងផ្ទះទាំងមូលទើបយើងកែទ្វារបន្ទប់ទឹកនឹងបានថាតើយើងត្រូវតម្រូវទៅកន្លែងណាវិញហើយគួរកែបែបម៉េចគួរធ្វើបែបម៉េចអាហ្នឹងវាតើទៅរឿងមានឆ្ងាយនេះខ្ញុំអាចជំរាបបងប្អូនបានថាធ្វើអញ្ចឹងដូចខ្ញុំដាក់នៅលើទ្វារបន្ទប់ទឹកមិនដាក់លើទ្វារផ្ទះយើងទេណាอย่าច្រឡំស្ដាប់ឲ្យតណាអាហ្នឹងគឺប៉ុណ្ណឹងតែប៉ុន្តែគេមានវិធីកែនៅក្នុងបន្ទប់ហ្នឹងទៀតប៉ុន្តែអឺបងប្អូនយកទៅធ្វើអត់ថើតើតែប្រខួសមិនថាអ្នកគ្រូចិត្តអក្រក់ឯងប៉ុន្តែបើខ្ញុំប្រាប់ច្រើនវាអាចធ្វើខុសអញ្ចឹងណាអញ្ចឹងធ្វើតាមខ្ញុំតែប៉ុណ្្នឹងបានហើយ។